បាជីមិនគួរជិមហែនត្រឹមជាង1ម៉ោងភ្លៀង1ម៉ែធំបោកបោករលំផ្ទះឆក់យកជីវិតមនុស្សម្នេញនិងរងរបួសធ្ងន់ម្នេញបានេះជាករណីមួយតាគឺករណីភ្លៀងលេឡំឆក់ក ontract នៅអខេសំរៀបបាភ្លៀង1ម៉ែយ៉ាងធំនៅក្នុងរយៈពេលប្រហែលជា1ម៉ោងដែលមានឆក់ក ontract រន្ទះបាញ់បោកបោកមកលើផ្ទះប៉ានៅខ្សែពាណិជ្ជកម្ម្វាគុំសំរៀបធ្វើឲ្យរលំ បាក់ទាំងស្រងបណ្ដាឲ្យសង្កត់មនុស្សម្នេស្ឡាបនិងរងរបួសជំន្នម្នេកណៈដែលកំពុងតែជីម៉ូតូនៅពេលមិនកំពុងភ្លៀងនិងនៅបាទគឺនឹងនៅលើស្ពានថ្មព្រះរាជតំណាក់ព្រមទាំងនៅរូម៉ានីឋានអង្គវ៉ាដែរបាទខាងរដ្ឋបាលខេត្តសំរិមអញ្ញថាអប្សរាជាតិក៏បានតបតែងលម្អដោយមានភ្លើងចម្រពោះសម្រាប់ត្រៀមថ្ងៃអង្គសង្គ្រាមនិងថ្ងៃបន់ជួឆ្នាំប្រពៃនេះខ្មែរកំណត់នេះ ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង17:00និង25នាទីល្ងាចថ្ងៃទី29ខែមីនាឆ្នាំ2023នៅស្ថិតនៅក្នុងក្រុងខេត្តសៀមរាប។មកតាមប្រភពពីបេបញ្ជាបត្រឃើញហេតុការណ៍បន្តក៏បានលើកឡើងថាគណៈពេតឯមេកំពុងភ្លៀងលិឡំនឹងជាកក្ដ្រាមានមនុស្សប្រុសម្នាក់នោះឬក៏បដោះរឿងគ្រួពីរអ្នកជិះម៉ូតូមកពីទឹកខលិចគឺមកពីផ្សារលើធំថ្មី។ បាននៅក្នុងបំគោបំដងតាផ្ទះបាត់ហើយនៅក្នុងហេតុការណ៍នេះជូននឹងគ្រូដែលបានស្លាប់រស់នៅក្នុងផ្លូវបាបបរតសបាបរតសក្រុមរីស្កូណាបាទលោកមកដល់ចំណុចកាត់ហេតុក៏ត្រូវបានបាប៉ាណូនោះបាក់រលំសង្កត់ពីលើបណ្ដាឲ្យបរិសុរគ្រូបែកក្បាលស្លាប់ភ្លាមភ្លាមនៅក្នុងកលែងកាត់ហេតុតែម្ដងចំណែកបរិសុរម្នាក់ទៀតរងរបួសឆ្ងន់បាទជូននឹងគ្រូខាងលើដែលមានឈ្មោះថាផេចានូ ព <im <shimka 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 េជ �ja ្រប្រោអាយុ44ឆ្នាំជាជាងជាងវិកលលុកមាសនៅផ្សារលើធំថ្មីបច្ចុប្បន្នរស់នៅភូមិចុងកៅស៊ូសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបបាត់ជួងគ្រួជីម៉ូតូម៉ាក់ Scoopy ប៉ាស៉ោទិសដៅវិលលេខតកាចំណែកអាយុនឹងគ្រួម្នាក់ទៀតឈ្មោះថាជាសំណាងពេជ្រប្រោអាយុ40ឆ្នាំរស់នៅភូមិតពាំងធំឃុំតពាំងធំស្រុកប្រាសាទបកងខេត្តសៀមរាបគឺបារងរបួសធ្ងន់ជីម៉ូតូម៉ាក់ Honda ប៉កខ្មៅ ទើបដើរពី ਲੈ កតកើតហើយក៏ត្រូវបានរົດយន្តសំួយដកយកទៅសង្រ្គោះបន្តនៅមទីប៉ែតមួយឯកខែសឹមរៀបរីឯសំបរៈខូចខាតមានម៉ូតូចំនួន២គ្រឿងបើតាមប្រជាពលរដ្ឋខ្លះបានរអ៊ូថាបើមកពីបង្គោបាណូកាត់តង្កង់ផ្លូវនេះដែកមានតម្រោស្ដៅងាយប្រភុយព្រោះមានអាយុការច្រើនឆ្នាំមកហើយបើបានជាដួលរលំមកកកគ្រោះថ្នាក់បែបនេះបើក្រៃពីឃើញកើតហេតុការភ្លាមៗគណៈ បញ្ជាការឯកភាពខេត្តនិងគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តក៏បានจัดกำลังចុះកាត់រុសឬជាបន្តដោយបញ្ជាការកងស្ទះចរាចរណ៍និងឧបត្ថម្ភផ្សេងៗបានបានឬករអស់ហើយនៅវេលាម៉ោង19:20នាទីយប់ថ្ងៃទី29ខែមីនាឆ្នាំ2023បន្តជាករណីមួយថាបច្ចុប្បន្នសង្ឃ័យម្ល៉េះបងប្អូនចំពោះដំណាននេះដែរ បរអររងគ្រោះតែជាជាងដែលជាអ្នកលក់មាសអាជីវករលក់មាសបានស្លាប់ភ្លាមៗនៅនឹងកន្លែងនៅសារតាមទៀងប៉ាណូបាសាគុំបាឆ្នាំថ្មីរបស់ខាត់សិមរៀបបណ្ដាឲ្យស្លាប់ភ្លាមៗនឹងម្នាក់ទៀតរងរបួសធ្ងន់មកជូនតាមមន្ទីរពេទ្យចំណេញជាករណីមួយថាมันគួរជឿទេបងប្អូនបាទប៉តំខែ3សោះបាទចុងខែ3បាទឈិតចូលខែ4សោះជាខែក្តៅហ�ាតអ្វីបាទជិមានភ្លេងក្លែកលេីឡំខ្ចោរក ontract បណ្ដាឲ្យបាក់រលំ បាននៅក្នុងឆ្នះដំណមនុស្សបែបនេះបញ្ហានេះជាបញ្ហាមើលថាມັນគួរជឿទេចំពោះបាក់ភ្លៀងលេខឡំខ្សាច់អន្តរៈនៅឆ្នាំនេះគឺពិតជាសាហាវសាហាវមែនបាទដូចគ្នាសូមបងប្អូនទាំងអស់គ្នាមេត្តាប្រងប្រចាំដែរមែនតើចំពោះបញ្ហានេះបាទតែពេលតែមេភ្លៀងបាទឬក៏មេកកនេះសូមមេត្តាបတ်ទរស័ព្ទបတ်ឧបករណ៍ចំឡងផ្សេងៗដូចជាទូរទស្សន៍ឧបករណ៍តែតាក់ទិននិន្នាការជំនួសស្កាមឬក៏ការប្រើគ្រឿងអេເລັກត្រូនិកស្វាតផ្សេងៗសូមមេត្តាបတ်ការពៀការមានជាយះទៅហេតុ11